ត្រពាំងថ្លុងកំពុងតែប្រព្រឹត្តអំពើពុករលួយធ្ងន់ធ្ងរប៉ុន្តែថ្នាក់លើបានរក្សាភាពស្ងៀមស្ងាត់បាទបានស៊ីបានចុកអីដែរទេបានស្ងាត់ល្អមែនបាទអស់លោកមន្ត្រីថ្នាក់លើទេមិនចេះបាទមានការអះអាងពីសំណាក់ប្រជាពលរដ្ឋបាទពីសំណាក់អាជីវករអ្នករកស៊ីរត់ពុនទំនិញជាបន្តបន្ទាប់ថាមន្ត្រីការិយាល័យកយនឹងរដ្ឋតកក៏ដូចជានគរបាលតោប្រវេសប្រចាំច្រកទ្វារអន្តរជាតិត្រពាំងថ្លុងស្រុកពញាក្រៃខេត្តត្បូងឃ្មុំគឺកំពុងតែគៀបសង្កត់ពូគាត់យកលុយដាក់ហោប៉ៅគ្មានបន្ទុកដែរជាហេតុនាំឲ្យកសិផលខ្មែរយើងដែលនាំទៅលក់នៅយួនហ្នឹងគឺមានតម្លៃហើយទំនិញដែលកំពុងតែនាំចូលពីយួនមានតម្លៃខ្ពស់កប់ពពកវាទៅជាចេះវិញប្រអិនហើយអាគ្នាអត់មានទីផ្សារនៅក្នុងស្រុកហើយខំយកទៅលក់ដូចគេអាគ្នាឯងអាមន្ត្រីគ្នាឯងដែលជាខ្មែរគ្នាឯងនេះតែជាគៀបសង្កត់គ្នាអីទៅវិញយេអស់លោកអីអស់លោកហើយចុះបើអស់លោកធ្វើអញ្ចឹងធ្វើម៉េចទៅប្រជាកសិករខ្មែរយើងទៅជារបស់គេមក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 ម៉ែឪអាមកប៉ុន្តែអត់មានធ្វើចំណាត់ការឬក៏ដោះស្រាយអីបែបណាសោះទាំងអស់តែម្ដងហើយដែលជាចំណុចមួយដែលត្រូវធ្វើការពិចារណាប៉ះណានៅច្រកទ្វារហ្នឹងបាទបញ្ជាក់អញ្ចេះថានគរបាលតោវេច្រកទ្វារថ្លុងកំណត់យកនៃប្រមាណ 20,000 រៀលហើយកោច្រកកំណត់កោច្រកកំណត់យក 20,000 រៀលដែរអ្នកបើកបារះយក 10,000អ្នកបងឲ្យសមត្ថកិច្ចខាងវៀតណាមអស់ 20,000 បាទសរុបមួយជើងបងអស់ប្រហែលជា 70,000 អឺជាស្រេចអស់ប្រហែលជា 70,000 ហ្នឹងហើយអោអស់លោកហើយអញ្ចឹងបញ្ហាវានៅតែកើតមានជាដដែលដោយសារអីដោយសារតែមន្ត្រីពុករលួយជាច្រើនហើយណោះហើយកិច្ចនយោបាយលោកគុណញឹមនេះគឺថាស្ងាត់ឈឹងដូចចៅដូចសេះអញ្ចឹងដែរអត់មានផែនការដំណោះស្រាយបែបណាទៅកាន់បងប្អូនប្រជាពលរដ្ឋទេបាទនេះហើយដែលជាចំណុចដែលធ្វើឲ្យសង្គមជាតិបាទធ្លាក់ទឹកកម្មវិធីសូមអនុញ្ញាតសម្រាប់បន្តិចហើយវគ្គក្រោយបន្តជូននៅព្រឹត្តិការណ៍សំខាន់បន្ត